បាទសួស្តីបងប្អូនវីដេអូថតស្នែងបក់ធ្លុះមិនផ្ទុះទៅផ្ទុះអឺកាពះប្រមាណនោះវិញបាទអ្នកមើលឡើង 100K ហ្នឹងហើយតែពិតអឺខ្ញុំមិននឹកស្មានថាវីដេអូវាផ្ទុះទេតែវាផ្ទុះផ្ទុះវារបស់ដែលមិនត្រូវផ្ទុះទៅផ្ទុះកាពះប្រមាណនោះវិញបងប្អូន chat សួរច្រើនហើយកាពះប្រមាណមានតែមួយទៀតបងប្អូនណាកាពះប្រមាណមានតែមួយទៀតហ្នឹងហើយមិនដឹងលក់ឲ្យវិណាគេណាបងប្អូនបាទហ្នឹងហើយហើយថ្ងៃនេះខ្ញុំមកបង្ហាញស្នែងបក់ធ្លុះដែលខ្ញុំមានហើយនឹងស្នែងមួយដើម មួយដើមខ្ញុំផ្ញើទៅឲ្យជាងកាត់ឆ្លាក់ហើយបាទមួយដើមហ្នឹងណាបាទហើយមុននឹងឆ្លាក់ខ្ញុំបានថតវីដេអូច្រើនដងហើយថតដដែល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 អញ្ចឹងណាបាទពួកខ្ញុំវាអត់សូវចេះកាត់តអីច្រើនទេព្រោះអត់សូវចេះបាទហើយស្នែងមួយគូនេះមានបងដែលនៅក្រៅគាត់ចង់បានបាទនៅប្រហែលជាអាមេរិកបាទគាត់គាត់លេងរបស់គាត់ដឹងគាត់ដឹងដែរណាបងប្អូនបាទគាត់ថាស្នែងហ្នឹងមានពលឺបាទចុងណាបាទមានពលឺមែនបងប្អូននេះចុងចុងហ្នឹងគឺមានពលឺមែន បើយើងដាក់ឲ្យចំថ្ងៃគឺមានពលឺទាំងសងខាងបងប្អូនណានេះចុងនេះអីនេះចុងនោះគឺមានពលឺសងខាងណាបាទនេះឃើញនេះបងប្អូននេះឃើញចុងហ្នឹងចុងឡើងថ្លាបងប្អូនបងប្អូនខ្លះអេចុងស្នែងកបីឃ្លីកវាតែប៉ុណ្្នឹងតែគាត់ថាអ្នកដែលគេធ្លាប់ប្រើរបស់គេមានកន្លែងលក្ខណៈសម្គាល់បងប្អូន គេមានលក្ខណៈសម្គាល់របស់ស្នែងណាបាទហើយស្នែងនេះខ្ញុំបានមកពីរតនគិរីស្នែងនេះប្រវត្តិគាត់ក៏ដឹងដែរគាត់ថាគាត់អឺទិញអត់បានទិញអត់បានខ្ញុំទិញមុនបងប្អូនណាព្រោះស្នែងនេះមានគេដឹងដែរតែអ្នកដែលដឹងហ្នឹងដោយសារស្នែងថ្លៃស្ទះបច្ច័យទិញអត់បានខ្ញុំដឹងខ្ញុំកក់ម្ចាស់ស្នែងនឹង100ព្រឹកឡើងខ្ញុំឲ្យគាត់យកមកពេញមកគឺខ្ញុំយកតែម្ដងបងប្អូនឃើញចុងនេះនេះឃើញចុងនេះឃើញចុងមានពលឺឯងបងប្អូននេះឃើញចុងនេះហ្នឹងហើយចុងវាមានពលឺសងខាងហើយស្នែងនេះលំដាប់ឯងបងប្អូនបាទបាទលំដាប់ព្រោះខ្ញុំតាំងពីខ្ញុំកាន់ស្នែង72ឆ្នាំនេះខ្ញុំទឹករមមកគូនឹងបានមកទេបាទហើយអ្នកដែលគេបានស្នែងក្រោយៗក៏មិនបានដូចខ្ញុំដែរគីឡូប្រហែលជា2គីឡូ2គីឡូស្ដើងឯទេតែមកគូនេះបើកាលថ្លឹងស្រស់4គីឡូបងប្អូនចិត្ត4គីឡូបាទខ្ញុំហាលថ្ងៃស្ងួតហើយបាទហាលថ្ងៃស្ងួតនៅសល់3គីឡូកន្លះបាទបងប្អូនខ្លះគាត់ថាអីឃើញថតស្នែងដដែលដដែលអញ្ចឹងតិចយកស្នែងធម្មតាមកឆ្លាក់ទៅអត់ទេបងប្អូនណាខ្ញុំមានស្នែងបក់ធ្លុះ5ដើម5ដើមវាស្មើនឹង2គូកន្លះ2គូកន្លះបាទ2គូកន្លះអញ្ចឹងស្នែងនេះខ្ញុំអត់ទាន់បានកាត់ទេតែខ្ញុំបង្ហាញវីដេអូខ្លះខ្ញុំបរៀនឲ្យបងប្អូនចេះមើលចេះមើលស្នែងណាបាទចេះមើលស្នែងមុននឹងជាវស្នែងយើងត្រូវតាមដាន page ឬ account បាទតើគេបានបង្ហាញស្នែងបក់ធ្លុះនឹងពិតអត់អញ្ចឹងណាបាទហើយបើបើមួយក្បាលនេះខ្ញុំបានមកពីរតនគិរីដែរតែគេយកមកអត្តឃាតនៅខាងកំពង់សោមមកកំពង់សោមបាទនេះយើងឃើញថាស្នែងនេះវាបក់ធ្លុះស៊ីដល់លានេះស្នែងខាងនេះស្នែងខាងហ្នឹងនេះនេះកន្លែងនេះកន្លែងធ្លុះនេះបងប្អូនណានេះកន្លែងធ្លុះធ្លុះដានណាព្រោះស្នែងនេះអឺយើងតែប៉ុណ្្នឹងចាត់ជោគចាត់ទុកបក់ធ្លុះហើយនេះបងប្អូនយើងឃើញទាំងអាលានេះអាលាហេអាលាបាទអាលាហើយយើងមើលពីក្នុងនេះពីក្នុងពីក្នុងឡើងខ្មៅអឺខ្ញុំកាត់គល់នេះខ្ញុំកាត់យកទៅធ្វើកម្មបងប្អូននេះខ្ញុំកាត់យកទៅធ្វើកម្មអត់បាទខ្ញុំកាត់យកទៅធ្វើកម្មហើយគល់វាណាគល់វាខ្ញុំកាត់យកទៅធ្វើកម្មបាទនេះខ្ញុំធ្វើជាងកម្មលេវចេះបងប្អូនណាធ្វើជាងកម្មលេវចេះហ្នឹងហើយអញ្ចឹងឲ្យបងប្អូនបានដឹងបាទតិចថាតិចឃើញតែអឺចម្លាក់ឃើញតែកម្មអត់ឃើញកាត់ស្នេហ៍អត់ទេបាទខ្ញុំអ្នកគ្រប់វត្ថុស័ក្តិសិទ្ធិខ្ញុំអឺអត់និយាយទៅនិយាយប្រហែលថាអត់បោកប្រាស់បងប្អូនបាទស្នែងមិនយើងរៀបដាក់ឲ្យភ្ញៀវអញ្ចឹងនេះកន្លែងបក់ធ្លុះអញ្ចឹងបងប្អូនចង់មកកន្លែងបក់ធ្លុះកន្លែងនេះក៏អាចយកទៅគ្រប់ថែសារបានដែរបងប្អូននេះកន្លែងបក់ធ្លុះបក់ធ្លុះមិនចាំបាច់តបក់ធ្លុះក្រហងក្រហូតប្រហោងធំបានហៅថាបក់ធ្លុះទេបាទបក់ធ្លុះឲ្យតែបាក់ដានប៉ុណ្ណឹងគឺយើងចាត់ទុកបានហើយបាទតែយើងមើលកន្លែងស្នែងដែរអញ្ចឹងណាបាទនេះចឹងវីដេអូនេះរៀងវែងតិចបាទតែគ្រាន់ថាឲ្យបងប្អូនបានស្គាល់បាទស្នែងមួយគូនេះវាលំដាប់ហើយបងប្អូនណាបាទនិយាយទៅស្នែងមួយគូនេះស្នែស្នែខ្លាំងមានបងប្អូនស្រឡាញ់ជាច្រើនបាទបើអ្នកលេងស្នែងអ្នកលេងស្នែងបក់ធ្លុះគាត់តែឃើញជប់មាត់ហើយបងប្អូនគាត់ថាគាត់មិនដឹងធ្វើម៉េចពួកឯងខ្ញុំទិញបានហើយបាទទោះបីជាគាត់សុំចែកខ្ញុំក៏ខ្ញុំអត់ជឿដែរព្រោះខ្ញុំទុកខ្លួនឯងបងប្អូនបាទបើថាអ្នកលេងស្នែងដូចគ្នាគាត់តែឃើញជប់មាត់ហើយបងប្អូនស្នែងនេះឃើញជប់មាត់ជីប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 ហ្មងបាទហើយយើងមើលដល់លានេះយើងមើលយើងមើលអាលាវិញម្ដងបាទនេះបក់ធ្លុះនេះបក់ធ្លុះមិនធម្មតាទេបងប្អូនណានេះនេះអាសាច់ស្ដើងស្ដើងខ្ញុំបកខ្ញុំបកចេញមកបានឃើញថាវាធ្លុះដល់ប្រហោងឡើងក្នុងក៏ហ៊ូតហ៊ូតបងប្អូននេះវាធ្លុះមិនធម្មតាណាអាសាច់បក់ធ្លុះនោះវាស៊ីដល់ខាងក្នុងទៀតណាតិចថាខ្ញុំចាក់អត់ទេបាទខ្ញុំអត់ចាក់ទេ នៅមួយខាងទៀតចេះមួយខាងទៀតចេះនេះអាកន្លែងអាកន្លែងប្រហោងកហូតហ្នឹងនេះចាំមើលខ្ញុំឲ្យបងប្អូនមើលនេះកន្លែងអាកន្លែងប្រហោងកហូតហ្នឹងនេះអាកន្លែងពោកធំហ្នឹងវាវាបុកចូលកន្លែងគល់ស្នែងនេះហ្នឹងវាឆ្លុះចូលទៅក្នុងបណ្ដោយអញ្ចឹងណាបាទអញ្ចឹងមកថាបើបងប្អូនចង់បានចម្លាក់ស្នែងបក់ឆ្លុះបាទអាចអឺជាវពីខ្ញុំបានបាទជាវពីគេក៏បានគ្រាន់តែថាបងប្អូនអឺមើលទៅវាទុកចិត្តពីណាជាវពីហ្នឹងទៅបាទនេះជាសិទ្ធិរបស់បងប្អូនណាបាទបាទអស់ច្រើនណាស់បងប្អូនបាទមកស្នែងពីរក្បាលហ្នឹងចូលអឺអឺបើអានេះ15អានេះ90អឺអស់2400បងប្អូនណាមួយក្បាលហ្នឹងណាមិនថោកទេបងប្អូនណាមិនថោកទេណាបាទហ្នឹងអានេះគីឡូធំទេបាទនេះបើគីឡូធំដូចគ្នាមួយគូហ្នឹងអូពីរក្បាលហ្នឹងចូល3000ហើយបាទមាសចង់មកតឡឹងហើយបងប្អូនណាអញ្ចឹងចម្លាក់បើសិនជាឆ្លាក់ហើយអឺមួយអង្គ20 30 30 40រៀលអត់រួចថ្លៃឆ្នៃអត់រួចថ្លៃឈ្នួលទេបងប្អូនបាទអានុភាពខ្លាំងប្រើហាងការពារមុនខ្មៅបងប្អូនណាបាទ។